OK អ្នកគ្នាថ្ងៃនេះខ្ញុំចេញមកប្រាប់អ្នកគ្នាមួយខ្ញុំចង់ធ្វើវីដេអូពី YouTube ម្ដងជប់ធ្វើពី TikTok អីចឹងណាខ្ញុំផុសពី Roblox ចឹងណាអ្នកគ្នាYouTube ខ្ញុំឈ្មោះបានណាហើយតែខ្ញុំតម្លាក់ link ក្រោម comment ហ្នឹងហើយចាំជួយ subscribe ម្នាក់មួយទៅខ្ញុំដាក់ឈ្មោះបានណាហើយខ្ញុំនឹងធ្វើលុប link គេមេប្លែកប្លែកទៅប្លែកចឹងណាហើយបើស្រាប់អ្នកចុចខ្ញុំបានថា subscribe ជាមួយនឹង100 subscriber ទៅខ្ញុំនឹងចែក Robux ជាមួយនឹង200 Robux ជាមួយនឹង3នាក់អ្នកគ្នាម្នាក់200 Robux ម្នាក់200 Robux ចឹងណាអ្នកគ្នាអញ្ចឹងយើងចែកបានតែ3នាក់ទេព្រោះខ្ញុំមិនសូវមានថវិកាដែរចឹងណាហើយកុំភ្លេចជួយទៅ subscribe ម្នាក់មួយផងឲ្យបាន100 subscriber ដើម្បីបានចែក Roblox ចឹងណាអាចែកអត់ស្គាល់ឈ្មោះទេសូវចេះលេង Roblox ហ្នឹងគេហៅអីគេទេបើអត់ចេះហៅកុំត្រែបកាន់អីបើអ្នកគ្នាបានជាមួយ100 subscriber ខ្ញុំនឹងឲ្យ Roblox ឯង Roblox ធ្វើអី Roblox ជាមួយនឹង3នាក់300អា200 Roblox ចឹងណាអ្នកគ្នាហើយកុំភ្លេចជួយ subscribe ម្នាក់មួយផងហើយកុំភ្លេចអ្នកគ្នាចង់សួរអីសួរមកហើយខ្ញុំចាំអឺឆ្លើយគ្រប់ពេលវេលាចឹងណាព្រោះខ្ញុំតែបង្កើតចឹងមើលអ្នកគ្នាសួរតែខ្ញុំឆ្លើយខ្ញុំអត់ដឹកដូចគេទៅវិញខ្ញុំទៅបង្កើតចឹងណាចឹងណាចឹងណាហើយនេះគឺជា YouTube របស់ខ្ញុំនេះអ្នកគ្នាហ្នឹងកុំភ្លេចចូលចុចម្នាក់មួយផង។